លេងបានសុបាយទេខ្ញុំនិយាយមែនបងស្រីពួកខ្ញុំមកនេះគឺនាំទុកដល់ពួកបងហើយបើសិនពួកគេហ៊ានមើលរឿងពួកបងទៀតនោះបងត្រូវឲ្យបងថ្លៃតែទូរស័ព្ទទៅក្នុងភូមិប្រាប់ខ្ញុំសម្រាប់អីពួកគេមិនហ៊ានទេពួកយើងសិតតែអ្នកភូមិរស់នៅជាមួយគ្នាទេមិនអីទេបងស្រីកុំខ្លាចអីមានរឿងអីមករកខ្ញុំទៅបានហើយមិនបាច់រកគេទេរកតែខ្ញុំទៅបានហើយអរគុណបងស្រីបានហើយបានហើយពួកឯងញ៉ាំមុនទៅខ្ញុំទៅចាក់ទឹកសិនតារាល្បីនឹងលែងខឹងហើយមែនទេឡាងឆិនតើអាចត្រូវរបួសដែរទេឲ្យខ្ញុំមើលបន្តិចមើលគ្មានទេប៉ិតដែរទេតើអាចធ្វើស្អីហ្នឹងមិនខ្វល់ពីខ្ញុំផងខ្ញុំមិនមែនមិត្តល្អឯងទេឯងមិនបានវាយគ្នាផងមិនថាខ្ញុំមិនវាយខ្ញុំបានយកស្បែកជើងវាយក្បាលវាដែរតើមែនទេឲ្យខ្ញុំមើលមើលខ្ញុំប៉ិតជាត្រូវរបួសមែនណាកន្លែងណាត្រង់នេះគ្មានផងត្រង់នេះត្រង់នេះនេះនេះអូអូឈឺឈឺឯងមិនអីទេខ្ញុំមិនអីទេសៀសសំផ្ទះបងស្រីឯងប៉ិតជាស្អាតណាស់គ្រាន់តែផ្ទះនេះមានវ័យចំណាស់ណាស់តើហើយពេលភ្លៀងគឺងាយនឹងលិចទឹកគឺចាំពេលដែលខ្ញុំរកប្រាក់បានច្រើនហើយខ្ញុំនឹងបដូរផ្ទះថ្មីឲ្យបងស្រីជាមិនខានទេតើត្រូវចាំដល់ពេលណាខ្ញុំទិញឯងកុំអីខ្ញុំចង់ទិញតែខ្លួនឯងសាំញ៉ាំមែនកុំខ្វល់អីឯងខ្ញុំគ្រប់ត្រូលឯងបានហើយកុំធ្វើពុតអីណែសួរឯងសិនធានបាយល្អចំពោះឯងណាតើឯងមានចង់បដូរចិត្តដែរទេគាត់ពិតជាល្អចំពោះខ្ញុំតែខ្ញុំមិនចូលចិត្តគាត់គឺដូចជាឯងចង់ញ៉ាំមីមួយចានអញ្ចឹងតែអ្នកផ្សេងដាក់សាច់សុតឲ្យឯងសួរថាឯងញ៉ាំឬក៏មិនញ៉ាំមិនញ៉ាំទេខ្ញុំចូលចិត្តញ៉ាំសាច់ជាមួយមីព្រោះយល់ថាវាឆ្ងាញ់ចេះដូចអត់និយាយអញ្ចឹងហេតាឯងមិនយល់ថាខ្លួនឯងកំពុងមានសំណាងទេអីខ្ញុំមិនចង់បានសំណាងបែបហ្នឹងទេអញ្ចឹងតាឯងចូលចិត្តបែបណាឯងខ្វល់ការចូលចិត្តរបស់ខ្ញុំធ្វើអីណែឆាប់ដេកមកកុំគិតច្រើនពេកអូយខ្ញុំធន់ណែលោកចាំណែបន្តិចទៅមើលឈឺណាស់ឈឺណាស់ឈឺណាស់ខ្ញុំក៏មិនដឹងដែរយកត្រូវហើយនៅមិនទាន់គេងទេហើយមកអង្គុយទៅនេះទៅម្នាក់ឯងគេងមិនលក់ស្លន់ណាខ្ញុំក៏គេងមិនលក់ដែរខ្ញុំកំដរឯងអ
ចាំពេលវិសមាកាលទៀតពួកយើងនឹងមកទៀតណាខ្ញុំផ្ញើត្រីប្រៃឲ្យបងពីប្រអប់ឡងអរគុណបងថ្លៃអេអេប្រកបចេតនាដៃរបស់អ្នកភូមិស៊ីប៉ាជឿឲ្យខ្ញុំនឹងត្រូវពួកគេបងមិនខឹងតផ្នែកផងពួកគេមិនព្រមទទួលស្គាល់ទេហូហាយពេកហើយគូជិនជិនគឺមកពីខ្ញុំឯងស្អីទៅមិនពាក់ព័ន្ធជាមួយឯងទេមិនហើយមិនកំហុសឯងណាចាំបន្តត្រូវបន្តខ្ញុំមកពីខ្ញុំវាយពួកគេមុនក៏មិនពាក់ព័ន្ធនឹងឯងដែរពួកយើងប្តឹងប៉លីសទៅតែពួកយើងអត់មានផតតាំងទេត្រូវការផតតាំងទៀតប្តឹងខ្ញុំនឹងប្តឹងផ្ដាល់ដល់ពួកគេដោយប្រាប់ពួកគេថានេះជាឡានរបស់គ្រូសាលត្រកូលគូចាំមើលពួកគេដោះស្រាយយ៉ាងម៉េចបងស្រីកំខ្លាចប៉ារបស់គាត់ជាមន្ត្រីជាន់ខ្ពស់មន្ត្រីនៅទីនេះគឺប្រកាសជាខ្លាចគាត់មិនខានទេបញ្ហាត្រង់ថាថ្ងៃនេះពួកយើងទៅវិញយ៉ាងម៉េចសិនជិនសានមកទៅពួកឯងនៅទីនេះពួកយើងមិនឯងតែសិះសងហើយណានក៏ខូនសិជិនពួកយើងអាចសុំឡានគេដោយសារឡានរបស់គេទំនើបណាស់តោះឆាប់ដែរខ្ញុំទៅហើយណាអ្នកឆាប់មកគូជិនជិនសិះសងអ្ហ៎នៅជាមួយពួកយើងហើយអូជីចាន់ខ្ញុំចាំទៅជាមួយគូយិនចិនហើយនឹងលៀងឈិនអាយទៅចុះទៅចុះចាំជុំតិចខ្ញុំមកវិញអាយមិនចាប់បាច់បារម្ភនោះទេបន្តិចទៀតឡានបងរបស់យើងមកហើយមិនបាច់មកវិញទេគូជិនជិនឯងមិនគួរនិយាយឲ្យជិនជិនសាំងគេខឹងទេឥឡូវល្អហើយតើពួកយើងត្រឡប់ទៅវិញយ៉ាងម៉េចសម្ដីរបស់បងឯងមិនជឿឯងចាំបងនាំឯងហោះទៅអត់ហើយចាំចាំអូនវិញដូចជាខ្ញុំនឹងមិនចេះស្អួតអញ្ចឹង